ជ័យជំនះនៃការការពារទឹកដីរបៀបដែលសង្គ្រាមសៀមឈ្លានពានខ្មែរឆ្នាំ2025ឈានទៅរកការបញ្ចប់ដោយសន្តិវិធីនិងការពង្រឹងជាតិសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានសូមស្វាគមន៍មកកាន់ Channel របស់យើងខ្ញុំដែលនាំមកជូនបងប្អូននៅព័ត៌មាននិងការពិភាក្សាដ៏ស៊ីជម្រៅលើព្រឹត្តិការណ៍ជាតិនិងអន្តរជាតិសំខាន់ៗជុំវិញពិភពលោកហើយពេលនេះផងដែរយើងនឹងនាំបងប្អូនចូលទៅដឹងអំពីប្រធានបទដ៏ក្តៅគគុកមួយដែលជាបញ្ហាមុខទឹកដីជាតិជ័យជំនះនៃការការពារទឹកដីរបៀបដែលសង្គ្រាមសៀមឈ្លានពានខ្មែរឆ្នាំ2025ឈានទៅរកការបញ្ចប់ដោយសន្តិវិធីនិងការពង្រឹងជាតិតើសង្គ្រាមនេះនឹងបញ្ចប់យ៉ាងដូចម្តេចតើកម្ពុជានឹងបានតបតដោយយុទ្ធសាស្ត្រយ៉ាងណាដើម្បីការពារទឹកដីនិងនាំមកនូវសន្តិភាពយូរអង្វែងដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបាននូវការស្ដាប់អត្ថបទនេះដោយពេញលេញតែមុនចូលទៅដល់វីដេអូដ៏ស៊ីជម្រៅសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe ផងដើម្បីកុំឲ្យការខកខានក្នុងការទទួលបាននូវវីដេអូថ្មីៗបន្តទៀតតោះសូមបងប្អូនកុំឲ្យខាត់ពេលវេលាយូរសូមបងប្អូនតាមដានទាំងអស់គ្នាសង្គ្រាមគឺជាបញ្ហាស្មុគស្មាញដែលមិនតែងតែបញ្ចប់ដោយជ័យជំនះយោធាច្បាស់លាស់ឬអាចចោះចាញ់ពេញលេញនោះទេហើយមែនតែនទៅនៅក្នុងសង្គ្រាមមានការបញ្ចប់ច្រើនបែបផ្សេងគ្នាដូចជាសង្គ្រាមលោកលើកទី2បានបញ្ចប់ដោយការចោះចាញ់ឥតលក្ខខណ្ឌរបស់អាល្លឺម៉ង់និងជប៉ុនសង្គ្រាមវៀតណាមបញ្ចប់ដោយការដកទ័ពអាមេរិកនិងកិច្ចព្រមព្រៀងបទឈប់បាញ់សង្គ្រាមកូរ៉េខាងត្បូងនិងខាងជើងបានបញ្ចប់ត្រឹមតែបទឈប់បាញ់គឺមិនមែនជាសន្តិភាពដោយមានសន្ធិសញ្ញាអន្តរសន្តិភាពពេញលេញទេនិយាយចំពោះសង្គ្រាមឈ្លានពានកម្ពុជាដែលបានផ្ទុះឡើងនៅជាថ្មីនៅឆ្នាំ2025ជុំវិញតំបន់ព្រំដែនដែលមានចំនួនពីយូរមកដូចជាប្រាសាទព្រះវិហារតាមាន់ធំនិងតាក្របីគឺជាចំនួនដែលមានឫសគល់ពីសម័យអាណានិគមបារាំងនិងការបកស្រាយឬប្រើផែនទីព្រំដែនខុសគ្នាបងប្អូនសង្គ្រាមនេះបានផ្ទុះខ្លាំងនៅក្នុងខែកក្កដាឆ្នាំ2025និងបន្តកើតជាថ្មីនៅខែធ្នូនេះដែលមានការប្រយុទ្ធគ្នាដោយអាវុធធុនធ្ងន់គ្រាប់រ៉ុកែតនិងការវាយប្រហារតាមអាកាសពីភាគីចៅសៀមឈ្លានពានប៉ុន្តែវាមិនមែនជាសង្គ្រាមដែលនឹងបន្តជារៀងរហូតនោះទេតាមការវិវត្តជាក់ស្ដែងនិងការសន្និដ្ឋានពីស្ថានភាពសង្គ្រាមនេះអាចឈានទៅរកការបញ្ចប់តាមជំហាន5ដែលជាវិធីសាស្ត្រដ៏ឆ្លាតវៃនិងយុទ្ធសាស្ត្រដើម្បីការពារទឹកដីនិងនាំមកនូវសន្តិភាពយូរអង្វែងតាមជំហានទាំង5មានដូចជាជំហានទី1ការបំផ្លាញសមត្ថភាពយោធារបស់សត្រូវនៅក្នុងសង្គ្រាមការពារទឹកដីនេះកងទ័ពកម្ពុជាបានបង្ហាញសមត្ថភាពខ្ពស់ក្នុងការទប់ទល់នឹងការឈ្លានពានពីសំណាក់យោធាចៅសៀមក្នុងរយៈពេលជាង10ឆ្នាំមកនេះកម្ពុជាបានបំបាក់សមត្ថភាពសត្រូវយ៉ាងច្រើនតាមរយៈការបំផ្លាញសភាវុធធនធ្ងន់ការបាត់បង់កងទ័ពរាប់ពាន់នាក់និងការខូចខាតផ្នែកភស្តុភារក្នុងការប្រយុទ្ធនៅឆ្នាំ2025កងទ័ពខ្មែរបានធ្វើឲ្យសៀមបាត់បង់អត្ថប្រយោជន៍យោធាយ៉ាងធ្ងន់ធ្ងររួមទាំងការបំផ្លាញប្រព័ន្ធរ៉ុកែតនិងការទប់ស្កាត់ការជ្រៀតជ្រែកតាមអាកាសនេះគឺជាការបង្ហាញឲ្យឃើញច្បាស់ថាចៅសៀមបានបាក់ស្បាតក្នុងការឈ្លានពានទឹកដីកម្ពុជាដែលធ្វើឲ្យពួកវាត្រូវពិចារណាឡើងវិញពីតម្លៃនៃសង្គ្រាមដែលបានឈ្លានពានកម្ពុជាការពិតនេះគឺជាមូលដ្ឋានគ្រឹះសម្រាប់ជំហានបន្តជំហានទី2ការអនុវត្តបទឈប់បាញ់ដោយមានការអន្តរាគមន៍ពីអន្តរជាតិបទឈប់បាញ់លើកទី1មានការរំលោភបំពានពីចៅសៀមច្រើនលើកច្រើនសារដោយសារតែចៅសៀមវានៅមានអំនួតនិងពួកវាស្វែងរកប្រជាប្រិយភាពខាងនយោបាយក្នុងស្រុករបស់វាប៉ុន្តែនៅពេលដែលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានចេញមុខអន្តរាគមន៍ដោយផ្ទាល់រួមទាំងការគម្រាមប្រើទណ្ឌកម្មសេដ្ឋកិច្ចនិងការជួយសម្របសម្រួលពីប្រទេសម៉ាឡេស៊ីកាលពីខែកក្កដាឆ្នាំ2025ឲ្យមានបទឈប់បាញ់ត្រូវបានព្រមព្រៀងនៅទីក្រុងកូឡាឡាំពួរនិងមានកិច្ចព្រមព្រៀងសន្តិភាពម្ដងទៀតនៅទីក្រុងកូឡាឡាំពួរកាលពីខែតុលាឆ្នាំ2025កន្លងទៅហើយតែទោះបីមានការរំលោភនៅខែធ្នូនេះក៏ដោយក៏មានការអន្តរាគមន៍ពីអន្តរជាតិដូចជាប្រធានអាស៊ាននិងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានមកលើកនេះភាគីទាំងសងខាងត្រូវតែស្របតាមដែរគឺជាកត្តាសំខាន់ដែលធ្វើឲ្យបទឈប់បាញ់មានប្រសិទ្ធភាពជាងមុននិងបង្កើនសម្ពាធលើភាគីចៅសៀមដែលឈ្លានពានកម្ពុជាជំហានទី3ការលើកកម្ពស់ស្មារតីកិច្ចព្រមព្រៀងសន្តិភាពស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពត្រូវតែផ្អែកលើកិត្តិយសនិងការគោរពច្បាប់អន្តរជាតិតាមរយៈអ្នកសង្កេតការណ៍អន្តរជាតិ AOT ដូចជាក្រុមអាស៊ានឬអង្គការសហប្រជាជាតិនិងនីតិវិធីតាមដានកិច្ចព្រមព្រៀងនានាដែលមានភាពច្បាស់លាស់ជាងមុនបងប្អូនប៉ុន្តែកាលពីមុនភាពមិនច្បាស់លាស់ខាងយោធាបានធ្វើឲ្យសៀមអាចបន្តរំលោភបានប៉ុន្តែនៅពេលនេះកម្ពុជាមានកម្លាំងខ្លាំងក្លានិងមានការគាំទ្រអន្តរជាតិកិច្ចព្រមព្រៀងនិងคล้ายជាការធានាសន្តិភាពពិតប្រាកដនេះគឺជាឱកាសដើម្បីបង្ហាញថាកម្ពុជាឈ្នះ
ដោយកិត្តិយសនិងសិលធម៌គឺទៅរួចបងប្អូនជំហានទី4ការអនុវត្តផែនទីព្រំដែនច្បាស់លាស់និងការបោះបង្គោលព្រំដែនមូលហេតុចម្បងមួយនៃចំនួនគឺភាពមិនច្បាស់លាស់នៃផែនទីព្រំដែនដែលសៀមបានប្រើជាលេសធ្វើសង្គ្រាមឈ្លានពានកម្ពុជាតាមច្បាប់អន្តរជាតិរួមទាំងសេចក្តីសម្រេចរបស់តុលាការអន្តរជាតិ ICJ ឆ្នាំ1962និងឆ្នាំ2013តំបន់ជាច្រើនត្រូវត្រឡប់មកកម្ពុជាវិញនីតិវិធីដូចជា MOU ឆ្នាំ2000និងក្រុមការងារ JBC GBC ជាមូលដ្ឋានច្បាប់ដែលជានីតិវិធីទាំងអស់នោះហើយធ្វើឲ្យយោធាចៅសៀមដឹងអ្នកនយោបាយគ្មានអ្វីបកស្រាយដូច្នេះទើបចៅសៀមជ្រើសរើសធ្វើសង្គ្រាមដើម្បីបិទបាំងបញ្ហារបស់វាបងប្អូននៅពេលជំហានទី1ទី3ជោគជ័យអ្វីក៏ត្រូវបានដោះស្រាយបានដែរប៉ុន្តែនៅពេលដែលអនុវត្តផែនទីសូមកុំនិយាយពីអ្វីផ្សេងគឺធ្វើការបោះបង្គោលព្រំដែនត្រូវធ្វើឲ្យលឿនបំផុតនៅពេលដែលបង្គោលអស់ចំនួននឹងដោះស្រាយបានភ្លាមដូច្នេះកុំឲ្យវែងឆ្ងាយដូចមុនទៀតនេះគឺជាគន្លឹះដើម្បីបិទទ្វារចំនួនជារៀងរហូតបងប្អូនអញ្ចឹងដល់ជំហានទី5ការធ្វើទំនើបកម្មយោធានិងការពង្រឹងសមត្ថភាពការពារជាតិកម្ពុជាបាននឹងបន្តចំណាយថវិកាជាតិបន្ថែមសម្រាប់ការធ្វើទំនើបកម្មយោធានៅឆ្នាំ2026និងបន្តទៀតអាចជួយឲ្យសមត្ថភាពនៃយោធារបស់កម្ពុជាគឺកាន់តែកើនឡើងមួយកម្រិតទៀតរួមទាំងការអនុវត្តកាតព្វកិច្ចយោធាដែលនឹងចាប់ផ្ដើមនៅឆ្នាំ2026ដោយពង្រីករយៈពេលបម្រើពី18ខែទៅ24ខែនិងការបង្កើនការវឹកហាត់នេះមិនមែនសម្រាប់ឈ្លានពាននរណាទេគឺសម្រាប់ការភាពទឹកដីតែប៉ុណ្ណោះនៅពេលដែលសមត្ថភាពកម្ពុជាកាន់យោធាកម្ពុជាកាន់តែខ្លាំងស្ត្រូវនឹងត្រូវគិតឡើងវិញពីការប៉ុនប៉ងឈ្លានពានក៏ជាបុព្វហេតុមួយដែលសៀមត្រូវតែឈ្លានពានម៉ែនៅពេលហ្នឹងព្រោះពេលនៅថ្ងៃមុខពិបាកនៅក្នុងការឈ្លានពានម៉ែនៅពេលដែលខ្មែរអាចមាននៅសមត្ថភាពលើសពីការការពារខ្លួនទើបបាននាយករដ្ឋមន្ត្រីសៀមប្រកាសថាចង់បំបាក់ឬបំផ្លាញនៃសមត្ថភាពយោធាខ្មែរជាមុនប៉ុន្តែនេះជាការធានាថាសន្តិភាពនឹងយូរអង្វែងជាងមុនទាំងអស់នេះគឺជាការវិភាគនិងទិន្នន័យដើម្បីឲ្យបងប្អូនយើងងាយយល់ពីស្ថានភាពជាក់ស្ដែងសូមបងប្អូនទាំងអស់ជឿជាក់លើរាជរដ្ឋាភិបាលកម្ពុជានិងវីរៈកងទ័ពកម្ពុជាយើងដែលតែងតែការពារមាតុភូមិដោយភាពក្លាហាននិងប្រាជ្ញាពីការឈ្លានពានរបស់សត្រូវចៅសៀមសូមជាតិម៉ែរឹងមាំជារៀងរហូតបើមានចន្លោះខ្វះខាតសូមនាងខ្ញុំសូមខន្តីអភ័យទោសទុកជាមុនសូមគោរពអរគុណម្ដងទៀតចំពោះពេលវេលាដ៏មានតម្លៃរបស់បងប្អូនដែលបានចំណាយពេលស្ដាប់និងតាមដានវីដេអូនេះមានការពេញចិត្តសូមជួយចុច Subscribe Like និងចែករំលែកវីដេអូអ្នកមួយផងដើម្បីជាការលើកទឹកចិត្តព្រមទាំងទទួលបាននូវវីដេអូព័ត៌មានជាបន្តបន្ទាប់សូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាលើលទ្ធភាពថវិការបស់យើងបច្ចុប្បន្នបូកជាមួយនឹងស្ថានភាពនៃការគ្រប់គ្រងខ្ញុំបានឲ្យគោលការណ៍ធ្វើវិសោធនកម្មច្បាប់2ទី1ច្បាប់កាតព្វកិច្ចយោធាឆ្នាំ2006ត្រូវកែឲ្យហើយដើម្បីយើងឈានទៅដល់អនុវត្តឆ្នាំ2026អញ្ចឹងឆ្នាំ2026ទៅនឹងត្រូវអនុវត្តច្បាប់កាតព្វកិច្ចយោធាបាទនេះគឺជាការបដិញ្ញាចិត្តរបស់យើងច្បាប់កាតព្វកិច្ចយោធាតែត្រូវធ្វើប៉ុន្តែយើងមិនមានលទ្ធភាព200000នាក់យកមកដល់20000ទេតែយើងត្រូវច្បាប់នេះធ្វើពី2006ហើយបើសិនជាយើងអនុវត្ត2026គឺ20ឆ្នាំគត់ខ្ញុំឲ្យកែពិនិត្យមើលមួយចំនួនថាតើវាស្របបច្ចុប្បន្នឥឡូវច្បាប់ចាស់ឧទាហរណ៍យើងអនុវត្ត8ទៅ10ខែបើសិនជាយើងគិតមើលគ្រាន់តែរើសហើយមកវឹកវើហើយបំពេញ8ទៅ10ខែគឺមិនតិចអស់បាត់ហើយអញ្ចឹងឲ្យគិតគូរមើលដើម្បីកែទៅ24ខែបាទទើបសមស្របហើយប្រទេសភាគច្រើន24ខែព្រោះតែយើងគ្រាន់តែវឹកវើចល័តចុះចល័តឡើងវាអស់6ខែ5 6ខែបាត់ទៅហើយទៅបំពេញ8ទៅ10ខែទៀតបាទអញ្ចឹងគឺនេះនឹងត្រូវអនុវត្ត2ឆ្នាំក្រោយច្បាប់កាតព្វកិច្ចយោធាវាជួយអីជួយយើងទី1នៅក្នុងការបង្កើនបរិមាណសាច់ទ័ពយើងរើសទ័ពកាតព្វកិច្ចយើងមានលទ្ធភាពរើសទលំទលាយជាងរើសទ័ពអាជីពអញ្ចឹងយើងអាចបំពេញឥឡូវយើងអាចបំពេញចូលសោធនប្រមាណយើងរើសបំពេញប៉ុណ្ណឹងអញ្ចឹងការបំពេញកាតព្វកិច្ចទ័ពនេះគឺងាយស្រួលទី2គឺបង្កើនប្រសិទ្ធភាពក្នុងការបំពេញសាច់ទ័ពទ័ពដែលរើសមកវឹកវើមួយរយៈខ្លីទៅបំពេញឥឡូវគឺនឹងត្រូវអនុវត្តច្បាប់នេះអញ្ចឹងទ័ពដែលចូលមកក្នុង2ឆ្នាំគាត់ជាជាប់កាតព្វកិច្ចអញ្ចឹងតំណន្តរសាយអត់ព្រួយបារម្ភទេគឺបំពេញសាច់ទ័ពអង្គភាពខ្លះយើងមានតែក្បាលអញ្ចឹងគឺនេះគឺមានយោធិនសម្រាប់2ឆ្នាំហើយចល័តរហូតរាល់ឆ្នាំអញ្ចឹងសាច់ទ័ពយើងជាពិសេសពលទាហានថ្នាក់ក្រោមគឺយើងអត់ខ្វះទេបាទ
មិនអត់ខ្វះបំពេញម្ដងរាប់សែនអ្នកមែនទេឈានទៅដល់ការមិនខ្វះថ្ងៃអនាគតប៉ុន្តែអ្វីដែលសំខាន់នោះប្រសិទ្ធភាពតបដែលរើសជាកាតព្វកិច្ចយកទៅផ្សំ2ឆ្នាំបន្សាំ2ឆ្នាំចប់2ឆ្នាំគាត់មានលទ្ធភាពស្ម័គ្រចិត្តដាក់ពាក្យគាត់ចង់ទៅសង្គមឬមួយក៏យើងក៏ស្ម័គ្រចិត្តចូលជាតបអាជីពពេលហ្នឹងគឺក្នុង2ឆ្នាំនេះតែហ៊ានផ្ទាល់បានសុខចិត្តបានឱកាសក្នុងការវាយតម្លៃតើជីវិតយោធារបស់ខ្ញុំឬទេជាជាងដាក់បានប្រមាណខែរត់ប្រុចគិតថាល្អពាក់កៅអៅស្អាតតែមិនដឹងថាទៅដល់គេមិនឲ្យតែពាក់កៅអៅស្អាតណាគេធ្វើអានេះអានោះឬមួយគាត់ដូរស្ថានភាពនៃជីវិតរបស់គាត់អាហ្នឹងគាត់អាចធ្វើការវាយតម្លៃចប់2ឆ្នាំគាត់អាចរើសអញ្ចឹងយើងកាត់បន្ថយនៅបញ្ហារឿងសូត្រ10សូត្រអីច្រើនទី2អង្គភាពនិងកងទ័ពមានសមត្ថភាពអាចជ្រើសបានក្នុងរយៈឧទាហរណ៍ថារើស 5,000 នាក់ឬមួយ 4,000 នាក់ដល់ពេលដល់វេនក្នុង 4,000 នាក់ដាក់ពាក្យមក 2,000 សុំអញ្ចឹងក្នុង 2,000 ឆ្នាំនឹងយើងត្រូវការទ័ពអាជីពបន្ថែមតែ 1,500 ទេអញ្ចឹងយើងអាចវាយតម្លៃក្នុង 1,500 រើសពីណាល្អដើម្បីបំពេញឲ្យទ័ពអញ្ចឹងអ្នកដែលចូលជាទ័ពអាជីពទី1អាចភាគច្រើនទ័ពដែលសម្រេចចិត្តនៅមិននៅ2ឆ្នាំដំបូងជីវិតកងទ័ព1ឆ្នាំដំបូងឥឡូវបើបានអានឹងទី2អង្គភាពអាចវាយតម្លៃថាអ្នកនឹងមានសក្តានុពលហើយយើងមានប្រព័ន្ធស្រួលអញ្ចឹងទ័ពដែលចូលទៅគឺទ័ពអាជីពទៅថ្ងៃក្រោយគុណភាពហើយទី3នៅក្នុង 4,000 នាក់ដែលយើងរើស 1,500 សល់ 2,500 ទៅណា 2,500 គាត់នឹងត្រឡប់ទៅសង្គមយ៉ាងហោចណាស់គាត់ទៅជាបុគ្គលមួយដែលបានអប់រំបណ្ដុះបណ្ដាលមានវិន័យចូលទៅក្នុងសង្គម2ឆ្នាំនេះបើសិនជាគាត់មិនចូលអាចគាត់នៅកັບចាក់ជាបងធំតែតែគាត់ឥឡូវបានបណ្ដុះបណ្ដាលមានកាតព្វកិច្ចធ្លាប់បានអប់រំវិន័យសណ្ដាប់ធ្នាប់ឱកាសដែលគាត់ក្លាយទៅជាបុគ្គលល្អរបស់សង្គមក៏កាន់តែប្រសើរហើយច្រើនឆ្នាំយើងនឹងកសាងធនធានមនុស្សដែលមានការលុតដំនៅក្នុងកងយោធពលខេមរៈភូមិន្ទកាន់តែច្រើននេះគឺជាការពិតបាទហើយបើសិនជាមានសភាពការចាំបាច់យើងមានទ័ពដែលអាចចុចឈ្មោះហៅមកបានហើយគាត់មានការវឹកវើខ្លះរួចទៅសាច់នេះគឺចាំបាច់ដែលខ្ញុំពិនិត្យមើលទៅគឺចាំបាច់ត្រូវអនុវត្តច្បាប់កាតព្វកិច្ចព្រោះយើងធ្វើ 2006 ប៉ុន្តែយើងមិនទាន់ដល់ឥឡូវដល់ពេលដែលត្រូវដើម្បីយើងរៀបចំនៅក្នុងការរើសនិងបំពេញទ័ពបន្ថែមទៀតដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពជាងរូបមន្តដែលយើងធ្វើបច្ចុប្បន្នកន្លងទៅ